សួស្តីអ្នកទាំងអស់គ្នាអើយជួបជាមួយខ្ញុំក្នុងអើយវីដេអូញ៉ាំប្រហិតនេះអើយប្រហិតត្រីអានេះអើយហតដកអើយមានប៊ឺនៅខាងក្នុងហ្នឹងអានេះបងប្អូនស្គាល់ហើយប្រហិតក្តាមអើយនេះសក់យើងស្ទប់ជាមួយអើយប្រហិតហ្នឹងទៅនេះទឹកជ្រលក់ទឹកទេហើយយើងញ៉ាំទាំងអស់គ្នាញ៉ាំមួយសាក់ឆ្ងាញ់មើលទឹកលក់បងប្អូនhơi mộm nắng nguyệt bơ nè
ផាត់ត្រីអត់ដល់មានបើខាងក្នុងវា